ពុះបញ្ជាក់ថាតាមការសង្កេតមានការរំលោភបំពានខ្លះៗរួមទាំងសកម្មភាពរោលទន្ទ្រានតាមរយៈដូចជារាយបន្លាលួសការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជនស៊ីវិលរួមទាំងនៅក្រៅក្របខ័ណ្ឌនៃតំបន់ចំនួនទៀតផងក្នុងនោះគឺតាមបណ្ដាខេត្តព្រះវិហារឧត្តរមានជ័យពោធិ៍សាត់និងមន្ទីរមានជ័យហើយក៏មានបន្តសកម្មភាពដូចជាការកសាងផ្លូវថ្នល់ថ្មីជីកលេនដ្ឋាននិងទីជម្រកក្នុងតំបន់ចំនួនរួមទាំងបន្តឃុំខ្លួនទាហានកម្ពុជា18នាក់ដល់សប្តាហ៍ថ្ងៃដែលសកម្មភាពទាំងនោះធ្វើឲ្យប៉ះពាល់ដល់ការជឿទុកចិត្តគ្នា undermine trust និងធ្វើឲ្យបទជប់បាញ់មានការផុសស្រួយកម្ពុជាបានគោរពនិងយកចិត្តទុកដាក់ចំពោះខដែលបានឯកភាព13ចំណុចនិងស្មារតី MOU ឆ្នាំ2000ហើយកម្ពុជាសង្ឃឹមថាភាគីម្ខាងទៀតនឹងឆ្លើយតបដូចដែលកម្ពុជាបានធ្វើដោយមូលហេតុនៃភាពផុសស្រួយនៃបទជប់បាញ់គ្នានេះហើយទើបកម្ពុជាផ្ដល់សារៈសំខាន់បំផុតដល់ការព្រមព្រៀងបង្កើតក្រុមអ្នកសង្កេតការណ៍អាស៊ានជាភាសាអង់គ្លេសហៅថា ASEAN Observer Team AOT និងក្រុមអ្នកសង្កេតការណ៍បណ្ដោះអាសន្នជាភាសាអង់គ្លេសហៅថា Interim Observers Team IOT តាមកិច្ចព្រមព្រៀងរវាងភាគីទាំងពីរក្នុងកិច្ចប្រជុំពិសេសគណៈកម្មការរួមព្រំដែន JBC កាលពីថ្ងៃទី7ខែសីហាឆ្នាំ2025កិច្ចការនេះកម្ពុជាបានខិតខំយកចិត្តទុកដាក់ផ្ដល់ការសម្របសម្រួលខ្ពស់បំផុតដល់បេសកកម្មរបស់ IOT ទាំង IOT និង AOT ជាយន្តការសំខាន់ក្នុងការធានាដល់ការអនុវត្តពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៃបទជប់បាញ់ចំណុចមួយទៀតអាយដាមបានផ្ដោតទៅលើការធ្វើប្រកបដោយភាពនៃទំនាក់ទំនងរវាងប្រទេសទាំងពីរឡើងវិញអាយដាមឧបនាយករដ្ឋមន្ត្រីការបរទេសកម្ពុជាលោកបានគូបញ្ជាក់ថាកម្ពុជាជឿជាក់ថាសន្តិភាពមិនអាចស្ដារឡើងវិញបានទេប្រសិនបើសហគមន៍ប្រជាជននៅតែស្ថិតក្នុងអន្ទាក់នៃការភ័យខ្លាចនិងភៀសខ្លួនចោលផ្ទះសម្បែងហេតុដូច្នេះហើយទៅក្នុងទំនាក់ទំនងទ្វេភាគីក្តីនិងក្នុងកិច្ចប្រជុំពិសេសគណៈកម្មាធិការព្រំដែនតំបន់ OBC ក្តីកម្ពុជាបានស្នើដាក់ចេញវិធានការជាក់ស្ដែងសម្ដៅធ្វើឲ្យទំនាក់ទំនងវិលត្រឡប់ទៅកាន់ប្រក្រតីភាពឡើងវិញដូច្នេះទាំងនេះក៏បីចាប់ផ្ដើមពីការពិភាក្សាស្ដីពីការបើកច្រកព្រំដែនឡើងវិញសម្រួលការចេញចូលឆ្លងព្រំដែនដល់ប្រជាពលរដ្ឋទាំងពីរនិងផ្លាស់ប្ដូរតំណែងរួមទាំងឈានដល់កិច្ចសហការដោះមានតាមបែបមនុស្សធម៌អំពីបញ្ហាឧក្រិដ្ឋកម្មឆ្លងដែនឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងអំពើឧក្រិដ្ឋកម្មឆ្លងដែនគឺជាអាទិភាពរបស់កម្ពុជានិងប្រទេសថៃកន្លងមកមានកិច្ចសហប្រតិបត្តិការល្អក្នុងការប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែនមានដូចជាការរត់ពន្ធថ្នាំញៀនការជួញដូរអាវុធខុសច្បាប់ការរត់ពន្ធវត្ថុបុរាណឆ្លងដែននិងឧក្រិដ្ឋកម្ម Cyber ជាដើមនៅក្នុងនោះកាលពីខែកក្កដាឆ្នាំ2022ក្រសួងទូរគមនាគមន៍កម្ពុជាបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នា MOU ជាមួយភាគីថៃចំពោះបញ្ហា scam online ឯកឧត្តមបានបញ្ជាក់ថាកម្ពុជាយកចិត្តទុកដាក់ខ្លាំងបំផុតអំពីបញ្ហានេះចំណុចមួយទៀតអំពីបញ្ហាការបោកសម្អាតមីនមនុស្សធម៌ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រតិខុនលោកបានមានមតិថាកម្ពុជាសូមបដិសេធទាំងស្រុងចំពោះការចោទប្រកាន់ទាំងឡាយហើយកម្ពុជាសូមរំលឹកថាចំការមីននៅក្នុងទឹកដីកម្ពុជាគឺជាមីនដែលបន្សល់តាំងពីសម័យអតីតកាលនៃសង្គ្រាមចន្លោះឆ្នាំ1970ដល់ចុងឆ្នាំ1990ដែលមិនទាន់បានបោះសម្អាតនៅឡើយម្យ៉ាងវិញទៀតក្នុងនាមជាប្រទេសមួយដែលធ្លាប់តែមានការភ័យខ្លាចដោយសារសង្គ្រាមជាច្រើនទសវត្សរ៍ដែលបានបន្សល់ទុកនៅក្របមីននិងសំណល់មិនទាន់ផ្ទុះជាច្រើនបង្កឲ្យមានប្រជាជនកម្ពុជារងគ្រោះដោយសារមីននិងក្របមិនទាន់ផ្ទុះរហូតដល់ទៅ 65,000 នាក់នោះនៅពេលនេះកម្ពុជាបានក្លាយជាប្រទេសដែលមានឆន្ទៈមោះមុតចំពោះ Ottawa Convention ចាប់តាំងពីចូលជាភាគីនៅឆ្នាំ2000មកម្លេះពិសេសជាងនេះទៅទៀតឯកឧត្តមបានបញ្ជាក់ថាហួសពីព្រំដែនរបស់ខ្លួនកម្ពុជាបានប្រែក្លាយចេញពីប្រទេសដែលរងគ្រោះដោយសារមីនទៅជាអ្នកចូលរួមវិភាគទានយ៉ាងសកម្មដល់សកម្មភាពកម្ចាត់មីនសកលលោកកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរួមទាំងកងកម្លាំងបោះសម្អាតមីនជាង 10,000 នាក់ទៅចូលរួមសកម្មភាពបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅតាមបណ្ដាប្រទេសចំនួន 9ហើយអ្នកជំនាញដោះមីនកម្ពុជាក៏បានផ្ដល់ការវឹកវើនិងផ្ដល់ជំនួយបច្ចេកទេសដល់បណ្ដាប្រទេសដែលរងផលប៉ះពាល់ដោយក្របមីនជាច្រើនទៀតផងដែរ
ក្នុងន័យនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាកម្ពុជានៅតែមានឆន្ទៈក្នុងការធ្វើការជាមួយបណ្ដាដៃគូទាំងឡាយសម្ដៅសម្រេចឲ្យបាននៅកម្ពុជាគ្មានមានឆ្នាំ2030ក្នុងន័យនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានស្នើថាកម្ពុជានិងថៃអាចស្រាវជ្រាវរិះរកកំណត់ព្រំដែនអធិភាពសម្រាប់ការបោះសម្អាតមានមនុស្សធម៌ជាពិសេសតំបន់ណាដែលមានមនុស្សរស់នៅនិងកន្លែងណាដែលការបោះសម្អាតនោះបម្រើដោយផ្ទាល់ដល់តម្រូវការសេដ្ឋកិច្ចសង្គមការពារជីវិតប្រជាជនស៊ីវិលនៃប្រទេសទាំងពីរនិងគ្រប់គ្រងដល់ស្ថិរភាពតំបន់ផងដែរខ្ញុំសូមអនុញ្ញាតមិនចូលលម្អិតទេព្រោះជាកិច្ចការបច្ចេកទេសចំណុចនេះកម្ពុជាយើងសង្ឃឹមថានឹងមានការឆ្លើយតបជាវិជ្ជមានពីភាគីមិត្តភាគីថៃជាទីបញ្ចប់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីលោកបានមានប្រសាសន៍ថាវិធីសាស្ត្ររបស់កម្ពុជាក្នុងការដោះស្រាយចំនួនព្រំដែនគឺមើងម៉ាត់ប្រកាន់ខ្ជាប់លើគោលការណ៍ច្បាប់អន្តរជាតិនិងអនុសញ្ញាសន្ធិសញ្ញាជាប្រវត្តិសាស្ត្រដែលប្រទេសយើងទាំងពីរកម្ពុជានិងថៃបានទទួលស្គាល់ជាយូរមកហើយបាទនេះគឺសុទ្ធតែជាចំណុចសំខាន់ដែលខ្ញុំដកស្រង់ចេញពីប្រសាសន៍របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សកលដែលលោកបានធ្វើបានជម្រាបជូនបណ្ដាអង្គទូតនិងតំណាងអង្គការអន្តរជាតិនៅក្រសួងការបរទេសម្សិលមិញដែលឡែកមានចំណុចមួយទៀតដែលខ្ញុំសូមយកឱកាសនេះជម្រាបជូនផងដែរថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានរៀបចំដំណើរទស្សនកិច្ចសង្កេតការណ៍មួយរយៈពេល2ថ្ងៃគឺថ្ងៃទី22នេះនិងទី23ខែសីហាឆ្នាំ2025ជូនគណៈប្រតិភូអង្គទូតបរទេសភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំកម្ពុជាដែលមានស្នាក់ការនៅកម្ពុជានិងនៅក្រៅប្រទេសចុះពិនិត្យផ្ទាល់តាមតំបន់ព្រំដែនក្នុងខេត្តឧត្តរមានជ័យបន្ទាយមានជ័យនិងខេត្តសៀមរាបក្រោមការដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាគោលបំណងរបស់កម្មវិធីដំណើរទស្សនកិច្ចសង្កេតការណ៍របស់បណ្ដាអង្គទូតនិងអង្គការអន្តរជាតិនៅពេលនេះគឺកម្ពុជាចង់បង្ហាញពីទស្សនវិជ្ជាពិតនៃលទ្ធផលបណ្ដាលមកពីចំនួនប្រដាប់អាវុធការភាសិកនៃប្រជាពលរដ្ឋតាមទីកន្លែងដែលរងផលប៉ះពាល់នឹងបានមើលនៅការវិវត្តថ្មីក្រោយបទឈប់បាញ់ដោយយើងបានដឹងស្រាប់ហើយថាមានសកម្មភាពថ្មីជាច្រើនបានកើតឡើងនៅតាមចំណុចព្រំដែនជាច្រើនកន្លែងដែលទាំងនេះធ្វើឲ្យមានការកង្វល់ដល់ការអនុវត្តបទឈប់បាញ់ហើយដំណើរទស្សនកិច្ចនោះមានអ្នកចូលរួមចំនួនសរុបចំនួន63នាក់ដែលឡែកព័ត៌មានលម្អិតយើងនឹងជម្រាបជូនថែមទៀតដល់បងប្អូនអ្នកសារព័ត៌មានតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាយើងតាមក្រោយបាទសូមអរគុណហើយខ្ញុំសូមអនុញ្ញាតឲ្យដំអ្នកនាំពាក្យនិងបងប្អូនអ្នកសារព័ត៌មានជម្រាបជូនទ្រុសជាភាសាអង់គ្លេសallow me to speak to brief you in English. Dear members of the press, today I would like to brief you about some developments relating to the border situation within the framework of diplomatic and international measures being implemented during the ceasefire agreement achieved on 28 July 2025 between Cambodia and Thailand. First, I would like to inform you about the event organized by Ministry of Foreign Affairs, the briefing on the development of the situation along Cambodian border. I would like to inform that the briefing had yesterday at 3:30 p.m. was chaired by His Excellency Deputy Prime Minister Prak Sokhonn, Minister of Foreign Affairs and International Cooperation of Cambodia. The event was attended by a total of 77 participants from 64 institutions. Among them were representatives of foreign diplomatic mission accredited to Cambodia with resident in Phnom Penh and non-resident. 14 missions are the non-resident, out of them 10 from Bangkok, 3 from Hanoi and 1 from Beijing. In addition to that, 22 international organizations were also represented. So now come to the point that he had briefed to the event yesterday. His Excellency Deputy Prime Minister Prak Sokhonn has started by the briefing by expressing that Cambodia speaks today as a country that has endured the scares of conflict and who knows too well the devastating cost of war. It is precisely because of this experience that we always choose peace over confrontation. We believe firmly that disputes between nations must be settled through dialogue, international law and cooperation, not through force.
From the very beginning of the crisis, Cambodia has worked tirelessly to de-escalate tensions and to restore calm. So this is the beginning of the point he has made. Now come to the point on fragile of the ceasefire. He had pointed out that Cambodia continued to observe some violations, including encroachment through the laying of barbed wire and the destructions of civilian infrastructure in and outside the conflict zone. Continued military activities such as the construction of new roads, bunkers and trenches in disputed areas, as well as the continuing detentions of the 18 Cambodian soldiers. These actions undermine trust and make the ceasefire fragile. Therefore, establishment of the interim observer team led by Malaysia and the prompt establishment of the AOT is essential. Cambodia has abided by the agreed ceasefire and the spirit of the MOU 2000. Second point on normalization of bilateral relations. His Excellency Deputy Prime Minister underscored that Cambodia believes peace cannot be restored if border communities remain trapped in fear and displacement. That is why we have proposed practical steps to return relations to normalcy. This should start with the discussion on reopening border checkpoints and facilitating the free flow of people and goods, cross-border crimes and humanitarian demining. On transnational crimes, he underlined that cooperation against transnational crime is a priority for Cambodia. Cambodia and Thailand have had good cooperations in fighting and preventing transnational crimes, including illicit drug and arms smuggling, human trafficking, cross-border smuggling of cultural artifacts, and cyber crimes. Regarding online scam, in July 2022, the Ministry of Posts and Telecommunications of Cambodia signed an MOU with Thai Ministry of Digital Economy and Society to strengthen cooperation to prevent and crack down on transnational technology crimes. Therefore, Cambodia reiterates its firm commitment to jointly address the cross-border crime, including the newly emerging issues on online scam. On about humanitarian mine action, His Excellency Deputy Prime Minister Prasakhon also stated that Cambodia categorically rejects all accusations. Recall that minefields in Cambodia territory are remnants of past conflicts from the 1970s to the late 1990s that have not yet been cleared. Cambodia has transformed from a victim of landmines into a contributor to global mine actions. We also have deployed over 10,000 deminers, including peacekeepers, to UN peacekeeping missions in 9 countries too. In this regard, Cambodia remains strongly committed to working with partners toward achieving a mine-free Cambodia by 2030. In this respect, he proposed that, as step forward, Cambodia and Thailand explore priority border areas for humanitarian mine clearance, particularly areas where people are living and where clearance would directly serve socio-economic needs, protect civilian life on both sides. Cambodia and Thailand jointly identify priority border area for humanitarian demining, particularly those with resident populations and area where clearance directly serve socio-economic needs. I don't want to go into detail because this is something concern technical issues. In conclusion of his briefing, His Excellency Deputy Prime Minister underlined that Cambodia's approach to resolving the border disputes is firmly based on international law and historical treaties and agreements long recognized by both Cambodia and Thailand. So those are the points that he had mentioned in the event of a diplomatic briefing yesterday. Now I come to briefly to the second point that I would like to make here. Separately, I would like to briefly inform that the Ministry of Foreign Affairs and International Cooperation of Cambodia has organized a 2-day field visit on 22 and 23 August 2025 for the diplomatic corps, UN agencies accredited to Cambodia and other international organizations to directly inspect border area in Ador Mian Chay, Banti Mian Chay and Siem Reap province.
The delegation will be led by His Excellency Deputy Prime Minister Prasakhon, Minister of Foreign Affairs of Cambodia. We are expecting that the delegation will inspect various locations, such as to see the newly installed barbed wire and so on. And this field trip visit is attended by 63 participants, including Ambassador, Chargé d'Affaires, representative of UN agency, international organization, international NGO, both resident and non-resident. More detailed information will be provided in the press release of the Ministry of Foreign Affairs in due course. So I conclude my briefing at this point. I thank you for your attention. I thank you.